តែកតិនទៅនឹងការឆេះនៅព្រៃរាប់សិបលើកបានកើតឡើងនៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំនេះកងកម្លាំងពលុតអាគីភ័យដែលប្រឹងប្រែងរារាំងអណ្ដាតភ្លើងឆេះព្រៃនៅតាមភាគខាងជើងនៃរដ្ឋកាលីហ្វ័រញ៉ាបានចេញមកបន្តរៀលដាលថែមទៀតនៅក្នុងតំបន់ឧទ្យានជាតិយូសេមីតកាលពីថ្ងៃសុំម្សិលមិញសេចក្តីនៃការបន្តថានដាតភ្លើងរៀលដាលនេះបានបន្តគម្រាមកំហែងថែមទៀតទៅដល់តំបន់ទេសចរដែលមានប្រជាប្រិយភាពបំផុតមួយនៅក្នុងរដ្ឋមួយនេះយ៉ាងហោចណាស់ក៏មានភ្លើងឆេះព្រៃចំនួនជាង50ដងនិងរៀលដាលយ៉ាងខ្លាំងដែលគេឲ្យឈ្មោះថាភ្លើងឆេះព្រៃរីមហើយអាការឆេះកាលពីថ្ងៃម្សិលមិញនេះបានបំផ្លាញព្រៃឈើនៅតំបន់យូសេមីនៃភាគអេសានអស់ចំនួនជាង 11,000 ហិកតាចំណែកការនេសាទនៅតាមដងទន្លេនៃតំបន់មួយចំនួនក៏ត្រូវបានហាមឃាត់ខណៈដែលអណ្ដាតភ្លើងនៅតែបន្តឆេះរាលដាលតាមជួរភ្នំយូសេមីនេះលោក Jerry Brown អភិបាលរដ្ឋ California បានដឹងថាមានតែព្រៃឈើចំនួន 2% ប៉ុណ្ណោះដែលពន្លត់បានជាមួយនេះលោកក៏បានឲ្យអ្នកដែលរស់នៅតាមតំបន់ត្រូវប្រុងប្រយ័ត្ននឹងជួយការពារមិនឲ្យកើតមានភ្លើងឆេះព្រៃថែមទៀត។